អូខេនេះជារបៀបធ្វើដីដែលយកទៅធ្វើជារបស់របរប្រើប្រាស់ប្រចាំថ្ងៃជាគ្រឿងស្មូនដូចជាចានក្អមថូអីជាដើមខ្លះនេះចាប់ផ្ដើមពីដំបូងរបៀបហ្នឹងគេយករបៀបហ្នឹងគេរែងយកដីខ្សាច់ចេញដើម្បីបន្សុទ្ធដីទៅធ្វើជាដីឥដ្ឋដ៏ល្អឥតខ្ចោះសម្រាប់យកទៅធ្វើគ្រឿងស្មូនបន្ទាប់មកគេយកទៅសម្ងួតជាដុំរបៀបនេះឯងគេមានបន្ទះកណ្ដាលសម្ងួតហើយគេលើកដាក់ជាដុំមកស្ងួតមកល្មមដែលអាចយកទៅសូនចេញជារូបបានដូច្នេះបានគេយកទៅធ្វើសូមចូលរួមតាមដានទស្សនារបៀបស្មូនឆ្លាក់ធ្វើជាកែវសេរ៉ាមិចទាំងអស់គ្នា